គេមកវិញហើយធឿនធីរ៉ាមកវិញហើយបាទដកបថៅដេញកាប់ឲ្យពុកម៉ែបងប្អូនអីអូយហាមាត់ហើយដេញកាប់ពីធឿនធីរ៉ាបើចូលឲ្យរត់អើយពុកម៉ែបងប្អូនរត់យូរកន្លែងនេះស្តង់ដៃសោចូលមកវិញធឿនធីរ៉ាដេញបាទពុកម៉ែបងប្អូនមកទស្សនៈការប្រកួតគូពិសេសគូឯកបាទធឿនធីរ៉ាត្រឡប់មកវិញបាទកាចសាហាវជាងមុនទៅទៀតបាទកលាករបង្គោលខៀវពាក់មុខខាងនេះពុកម៉ែបងប្អូនឃើញទេបាទគូពិសេសគឺគេជឿជើងឯកនៅប្រទេសអាស៊ុយប៉េបាទអាស៊ុយប៉េគីស្ថានពុកម៉ែបងប្អូនហើយនេះគឺជាធឿនធីរ៉ាបាទគ្រូគ្រូលោកគ្រូអេបថងកំពុងតែប្រាប់បាទកលាករបង្គោលខៀវគេឈ្មោះថាអាលីហ្គារីមពុកម៉ែបងប្អូនអាលីហ្គារីមទឹកទី1ពុកម៉ែបងប្អូនស្រឡាញ់វីដេអូបែបនេះកុំភ្លេចចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងតើយើងទស្សនាទាំងអស់គ្នាទឹកទី1បាទភ្លេចមើលអ្នកលើកទឹកបាទលើកផ្លាកអាយយបាទបាទស្អាតស្រស់សោភាមែនតើបាទកលាករបាទត្រៀមត្រៀមត្រៀមបាទចូលការប្រកួតទាំងអស់គ្នាបាទធឿនធីរ៉ាក៏ក្រាកហើយពុកម៉ែបងប្អូនបាទអ្នកណាស្គាល់ធឿនធីរ៉ាខ្លះបាទខមមិនម្នាក់មួយអ្នកលេងពថៅដៃធឿនធីរ៉ានេះបើយើងនិយាយអំពីសមត្ថភាពវិញអាវុធកាចជាងគេហើយក្នុងស្រុកខ្មែររោគអត់មានទេរោគអត់អាចអេដមីនថាអត់មានអ្នកដួចធឿនធីរ៉ាទេទាំងអាវុធគ្រប់សពបាទកាប់ជើងក្រោមធ្ងន់មែនទែនពីកីឡាករនេះធាក់មួយចេញពីធឿនធីរ៉ាដល់ចូលពីធឿនធីរ៉ាគៀងហើយទឹកទី1សោះចាប់គៀងបាត់ហើយពុកម៉ែបងប្អូនបាទស្រាមួយបងប្អូនបាទស្រាវីដេអូម្នាក់មួយផងនេះវត្តកន្ទុយតែគិចផុតពីធឿនធីរ៉ាដើរចូលពីធឿនធីរ៉ាបាទរត់កិច្ចពីកីឡាករបាទអាលីបារីមបារីអាលីការីមបងប្អូនបាទអានអសអាលីការីមចង់អត់ត្រូវបងប្អូនបាទជាស្រ័យផងខុសឆ្គងយ៉ាងណាក៏សូមអធិស្ឋានដោយសារតែអត់អ្នកអត្ថាធិប្បាយគឺបាទរៀងថ្មីថ្មោងតិចពុកម៉ែបងប្អូនបាទជួយគ្រប់គ្រងដោយការ Subscribe គឺជាចុច Like ឬក៏ Comment បាទអរគុណច្រើនដល់ចូលមួយមួយទេអត់មើលបខំអីទេទឹកទី1បាទមើលមើលតិចតិចបាទកាប់ជើងក្រោមសម្លឹងកន្លែងនេះចូលកាប់មួយជើងធ្ងន់មែនតើពីធឿនធីរ៉ាអាយយបាទកលាកខៀវនេះមើលទៅអត់ស្រួលទេឬរៀងខ្លាចអញញើតធឿនធីរ៉ាណាស់ដែរបងប្អូនធឿនធីរ៉ាថាវាយអត់កើតវាយអត់កើតថយពេកវាយអត់កើតបាទស៊ីជើងក្រោមណាកាប់មួយជើងខៅឆ្វេងមួយឆ្បប់បាទធឿនធីរ៉ាក្រុងក្រុងដល់ចូលនេះវត្តកន្ទុយយយក្បាច់ពិសេសធឿនធីរ៉ាក្បាច់ពិសេសកលាករបាទហ្គារីមអូយចេញពីរដងហើយបងប្អូនចេញពីរដងប្រយ័ត្នតិចបាទធុងទឹកអត់ស្រួលទេឲ្យទៅចេញក្បាច់នេះច្រើនដងដល់ចូលពីធឿនធីរ៉ាបាទលើកជើងមួយការពារទប់ចំហនេះខៅឆ្វេងអាយយខៅឆ្វេងធឿនធីរ៉ាបាទកាប់មួយជើងធ្ងន់កិច្ចផុតពីកលាករបង្គោលខៀវការីមកាប់មួយជើងទៀតចូលឆ្វេងស្ដាំពីកលាករខៀវមកវិញធឿនធីរ៉ាថាអត់បញ្ហាទេអាយយលឿនមែនតើពីការីមមួយនេះម៉ាត់ស្ដាំសងឆ្វេងវិញពីធឿនធីរ៉ាលឿនលឿនបាទកាប់ជើងក្រោមកាប់ជើងក្រោមមួយទៀតធឿនធីរ៉ាដល់ចូលឆ្វេងស្ដាំចាប់អោបអត់បានទេឬក៏យ៉ាងម៉េចអត់បានបើជង្គង់ឬក៏កែងទេតែចូលអោបត្រូវកែងរបស់ធឿនធីរ៉ាឡើយដេញហើយដេញហើយពីធឿនធីរ៉ាកាប់ជើងក្រោមវាឡាកោបង្គោលខៀវធឿនធីរ៉ាក្រុងដើរគៀងហើយពីធឿនធីរ៉ាមិនឲ្យរត់តាណារួចទេកលាកោកលាកោប៉េគីស្ថានអាយយធឿនធីរ៉ាថាហត់ណាស់ហត់ណាស់បើអត់វាយមករត់ចង់ហត់ណាស់មកធ្វើអីបើមកធ្វើអីបើមកមិនវាយអីកលាកោបង្គោលខៀវនេះមកមកវាយយកទៅលុយហ្នឹងខឹងណាស់អញ្ចឹងអីបងប្អូនបាទធឿនធីរ៉ាបដូរបច្ចេកទេសអត់ដើរចូលទេបាទចាំរងវិញដើរចូលគឺគេមិនវាយគេគិតទៅរួចនេះកន្លែងនេះខោជួយស្នំមកត្រូវទេកាប់បណ្ដៃសម៉ាត់ឈើម៉ាត់ស្ដាំទៅវិញពីធឿនធីរ៉ាយយដល់ចូលមួយមួយធឿនធីរ៉ាមិនសូវហ៊ានចូលប្រហែលទេពីព្រោះគេបាទតែយើងចូលពេលហត់បាទខ្មងដៃសស្អាតមែនតើមិញណាកាឡាកនេះងាកវត្តកន្ទុយជំនាញរបស់គេអុយយច្រាស់ដៃគ្នាកាប់មួយជើងពីកីឡាករបង្គោលខៀវបាទមានគេធំណាធំណាដល់ចូលធឿនតារាតែធំយ៉ាងណាគូធឿនតារាអត់ខ្លាចទេកន្លែងដល់ចូលធឿនតារាអាយយថយពេកហើយថយពេកហើយកាប់អោនក្រាប់ផុតលឿនណាបាទលឿនណាដល់ចូលលើពុកម៉ែបងប្អូនងាកវត្តកន្ទុយទៀតហើយក្បាច់ទី3បាទទី3សម្រាប់បាទកីឡាករបង្គោលខៀវចូលក្បាប់ដោក្រាប់ដៃកន្លែងនេះធឿនតារាអត់តន់បញ្ចេញកែងទេបាទអត់តន់ចេញប្រកែងទេពិបាកវាយណាពីព្រោះគេថយខ្លាំងពេកបាទ កប់មកជុងធ្ងន់មកដៃទៀតពីធឿនធីរ៉ាក៏សងមកវិញខ្លះដែរពីកីឡាករបង្គោលខៀវយយបាទស្អកកបាត់ហើយសម្រាប់ខ្ញុំអ្នកថាធិប្បាយបងប្អូនបាទធឿនធីរ៉ាអត់ចូលវាយទេអត់ចូលវាយទេបាទពមៀនជាលើកទី2សម្រាប់បាយអាពមៀនធឿនធីរ៉ាដែរបាទលោកគ្រូញ៉ាក្រាមើលផងបាទកីឡាករណាវាយដឹងវាយកីឡាករណារត់ដឹងរត់កុំចិត្តតែពមៀនបាទកុំចិត្តតែពមៀនដើរចូលពធឿនតារាធឿនតារាទ្រាំអត់បានទេដើរចូលពធឿនតារារត់រត់ទៅរត់ទេរត់ទេបាទដើរចូលទៅយោវាយមិនកើតទេបាទវាយអត់កើតទេបាទបាទពមៀនជាលើកទី1ស្អីជាលើកទី2ជាលើកទី3មកលោកគ្រូអញ្ញាក្រាមិនគូអញ្ចឹងបាទខាតតែពេលអត់ប្រយោជន៍បាទចាប់ពមៀនដកបន្ទុមកនេះច្រាស់ដៃគ្នាល្អមែនតើបាទកន្លែងនេះគិចផុតគិចលឿនមែនតើបាទមើលទៅតួប្រើបាទទៅប្រើបថៅដៃហើយបានបានបានត្រូវខ្លះអីចូលចាប់អោបានហើយកន្លែងនេះធឿនតារាប្រើកាញ់បានទេរុញចេញអីយោកម្លាំងល្អមែនតើពីកីឡាករបង្គោលខៀវការីមបាទអាលីការីមនេះម៉ាត់ឆ្វាត់បាទឆ្វេងល្អពីធឿនតារានោះណាដៃឆ្វេងលហាណាធឿនតារាស៊ីគេច្រើនណាស់ដៃឆ្វេងតែកែងកែងស្ដាំបាទអាយយដើរចូលដើរចូលធឿនតារាធឿនតារាម៉ាត់ពុះទឹកកន្លែងនេះបដូរកែងបានទេកែងបុកកណុតមួយដេញពីធឿនតារាធឿនតារាដេញឲ្យពុកម៉ែបងប្អូនអើយកន្លែងនេះធឿនតារាដេញអើយកាប់អើយកន្លែងនេះដើរចូលពីធឿនតារាអូយសាក់ខ្នងស្អាតណាស់ពីធឿនតារាបាទសាក់ជុំវិញខ្លួនអស់ហើយណាដើរចូលធឿនតារានោះបាទនោះយ៉ាកីឡាករបង្គោលខៀវភ័យហើយបាទភ័យចប់ទឹកទី2តោះទស្សនាទឹកទី3ទាំងអស់គ្នាជាមួយខ្ញុំបាទគីមស៊ី view បាទមួយមួយធឿនតារាបាទរត់ខ្លាំងពេកវាយរកបន្ទុមិនបានទេបាទវាយអត់កើតតែម្ដងបាទកាប់ជើងក្រោមបាទបាទកីឡាករវាយបែបនេះយកល្អកាប់ជើងក្រោមបាទកាប់ជើងក្រោមបាទកុំវាយលើព្រោះគេគេគិចដៃរបស់យើងយើងវាយជើងបាទកាប់ជើងចូលមកកាប់ជើងត្រូវគល់ផ្លូវទៅប្រហែលជើងនៅបាទហើយបាទនេះបដូរកែងច្រាស់គ្នាអីអូយអីយោកំណប់ដៃសោយរបស់គេល្អមែនទែនបថៅដៃយើងដេញបថៅដៃចូលអូយបើចូលបថៅដៃបថៅដៃកាប់បានដៃទៀតពីធឿនធីរ៉ាដើរចូលពីធឿនធីរ៉ាធឿនធីរ៉ាដើរចូលកន្លែងនេះលោកគ្រូអញ្ញាក្រាចាប់បំបែកហើយពីនៃតែម្ដងទៅលោកគ្រូអញ្ញាក្រាអូយហត់ណាស់លោកឲ្យហត់មែនទែនហត់មែនទែនបាទមិនក៏អញ្ចឹងលោកឯងបាទជឿនឹងអត្ថាធិប្បាយទៀតហ្នឹងបងប្អូននឹងអត្ថាធិប្បាយថាមិនបើរត់រហូតអញ្ចឹងបាទលោកឯងអត់វាយវាយតែមួយខាងវាយតែមួយខាងហើយយើងដើរចូលគេត្រូវរហូតបងប្អូនត្រូវរហូតពេញរិញទៅហើយបាទកុំហៅមកវាយទៀតបាទកុំហៅមកវាយទៀតបាទវាយអញ្ចឹងគេថយនេះមិនមែនគេថយអត់វាយទេណាប្រាប់ឲ្យហើយណាគេថយវាយបាទគេថយវាយតែថយនេះថយអត់ឲ្យយើងវាយកើតណាម្នាក់មួយជើងធឿនតារាយកល្អចូលចាប់ចូលកុំបាច់ចាប់ឲ្យបាទទាត់បាទទាត់ឆ្ងាយបាច់គេជួលទេព្រោះគេខ្លាចកែងយើងខ្លាចដៃយើងហើយចឹងបាច់ចូលវាយទេទាត់ទៅបាទទាត់យកបន្ទុកកីឡាករនេះមិនមែនគេលងគេឆាតទេគេឆ្លាតទេគេដឹងយើងប្រកែកែងប្រកែដៃអញ្ចឹងគេអត់ដូចទេគេស៊ូឆ្មក់អញ្ចឹងណាបាទកីឡាគួរយើងអ្នកមើលក៏យើងមើលទៅក៏យើងយល់ដែរបងប្អូនខ្ញុំមិនថាអធិប្បាយពិតមែនតែបាទខ្ញុំមានជាតិនិយមតិចដែរហ្នឹងកាប់កែងខកន្លែងនេះនេះមកដៃពេញស្ដាំពីធឿនធីរ៉ាកាប់ជើងក្រោមពីកីឡាករបង្គោលខៀវដើរចូលពីធឿនតារាវិញដើរចូលកន្លែងនេះមកដៃពេញអាយយបាទបន្ទុសតសាតតែម្ដងបងប្អូនបាទគេវាយឆ្លាតមែនតើបាទដើរចូលពីធឿនតារាកាប់មួយជើងគេឆ្មក់គេឆ្មក់មួយជើងជើងជើងដើរចូលពីធឿនតារាធ្វើអ្វីអត់បានទេធឿនធីរ៉ាបាទដើរចូលហើយមកដៃបាទចិត្តចប់ទឹកឡើយហើយបាទចប់ទឹកល្មមហ្នឹងឯងបាទបាទ តោះបងប្អូនណាជាអ្នកទទួលបានជ័យជំនះបងប្អូនបាទដេញគេឡើង3 3ទឹកពេញហើយបាទធឿនធីរ៉ាអបអរសាទរបងប្អូន។